ដុតមិនគង់អីទេញោម បាច់អរមកកងអារម្មណ៍ត្រីនេះមក ប្រាំទាំងកវីថយជាថាទីងាប្រាំគុណទ្រង់អានរកង ព្រមទទួលនឹងសំដែងដោយគុណហើយ ទៀមថ្លែងតាមជាវៈគុណកាំងណា ចាប់ដើមទីនេះថ្ងៃ រួមសំដែងធម៌ទេសនា វើអនគុណក្រាស្យាអង្គរកា 45 គុំថយគុំបនគ្រូ ប្រយោជន៍យូរអង្វែងឆ្នាំ សម្រាប់បញ្ញកម្មដល់សពសត្វក្នុងភពត្រៃ ហេតុនេះអីឡូវណាំង យើងខ្ញុំនេះសាទរក្រៃ បពិតព្រះគុណថ្លៃ ទ្រង់និមន្តប្រងទេសនា អនុគ្រោះពុទ្ធបប្រសាទ ដែលជាប់ខាត់ដោយមោហា អំណាចស្ដាប់ទេសនា ចិត្តជ្រះថ្លា គ្រានេះសូមអនុមោទនាស្ដាប់នៅពធទេសនា សូមអនុមោទនាស្ដាប់នៅពធទេសនា ដើម្បីយកអនុសង្ឃធម្មទានស្មើគ្នាត នមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈ នមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈ នមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈ។ ខ្ញុំព្រះករុណាសូមនមស្ការចំពោះគុណព្រះរតនត្រ័យទាំង3 ដោយសេចក្តីគោរព។ ជ្រះថ្លាដល់ខ្ពង់ខ្ពស់សពការទាំងពួងហើយសូមនមស្ការព្រះថេរានុថេរៈគ្រប់ព្រះអង្គដែលតែងតែនិយមតាមដានព្រះសម្ដាប់នៅពធទេសនាតាមเพจដែលមានការផ្សាយបន្តផ្ទាល់នាពេលនេះចម្រើនពរញាតិញោមពុទ្ធបរិស័ទក្នុងប្រទេសក្រៅប្រទេសដែលតែងតែនិយមតាមដានស្ដាប់បដិជគុណឡុងចន្ទថាថ្ងៃនេះជាឱកាសមួយដ៏ឧត្តមឧត្តមសម្រាប់អាត្មាភាពបាននិមន្តមកចូលរួមសម្ដែងពធទេសនានៅនឹងភូមិជីច្រាបឃុំសំឡុងស្រុកទ្រាំងខេត្តតាកែវហើយញាតិញោមភូមិយើងនេះជាទូទៅហើយជាទូទៅញាតិញោមជាទូទៅញាតិញោមស្ដាប់វិទ្យុណាញាតិញោមវិទ្យុម៉ោងប៉ុន្មាន107.7នឹងអានឹងខាងវិទ្យុនៅខេត្តតកែអាត្មាចាក់ផ្សាយនៅវិទ្យុវត្តមរោងវិហារ2យើងស្រុកអង្គរជ័យនេះនឹងម៉ោង8ដល់ម៉ោង9ព្រឹកហើយប៉ុស្តិ៍ប្រាសាទនាងខ្មៅម៉ោង6ដល់ម៉ោង7ព្រឹកហើយបើចូលស្ដាប់តាមเพจរបស់អាត្មាថ្ងៃណាក៏បានម៉ោងណាក៏បានអត់បញ្ហាមានឱកាសបានស្ដាប់ពធទេសនានៅពេលព្រឹកញោមណាមិនមែនព្រឹកឯថ្ងៃបន្តិចឯងម៉ោង1ជាងបន្តិចឯងបុណ្យនេះគេហៅថាបុណ្យដំបូងទៀនអញ្ចឹងឯងញោមបុណ្យដំបូងទៀនស្រុកបរិយជលសាក្តីស្រុកទ្រាំងនឹងឲ្យតែតន់ស្រូវថ្មីគេតែងតែធ្វើបុណ្យដំបូងទៀនពាក្យថាដំបូងទៀនហ្នឹងគឺឲ្យអារបស់ដែលដំបូងជាទៀនអាមានដំបូងគេជាទៀនប៉ុន្តែអាហ្នឹងឆ្ងាញ់ប៉ុន្តែដល់កូនដំបូងរៀងមិនសូវអានេះវាចេះទៅវិញអត់ទេឮចាស់គាត់ថាណាគាត់ថាកូនហ្នឹងនិយាយមិនស្ដាប់ប្រាប់មិនតាមកូនដំបូងពិបាកនិយាយហ្មងណែចេះទៅវិញហើយដល់ពេលអារបស់របរហូបចុកជាពិសេសអាពេលធ្វើបុណ្យចេះតន់ស្រូវថ្មីគឺគេដើមអំបុកអញ្ចឹងហ៎គេធ្វើអំបុកគេទិញចេកអំបូងមកអំបូងអញ្ចឹងណាញោមហើយបើស្រុកយើងហៅចេកដំបូងចេកដំបូងចេកដំបូងដល់កូនគេថាកូនដំបូងអាហ្នឹងដូចគ្នាឥឡូវយើងនិយាយតាមអ្នកស្រុកយើងក៏ទិញចេកដំបូងមកហើយប្រកេនប្រសង់មួយអំបុកមួយអីហ្នឹងឆាន់នៅហ្នឹងហើយថ្ងៃមិញនេះពេលចង្ហាន់ហ្នឹងគឺប្រសង់លោកឆាន់ហើយអស់ហើយអាត្មាស្មានបុណ្យកតញ្ញូបច្ច័យ4ចម្រើនបជនអីដែរខ្ញុំបើដឹងថាបុណ្យដំបូងទៀនអញ្ចឹងរត់មកតាំងពីយូរតែបានបុក1គីឡូអីចឹងណាអូឆាក្តៅទុកទៀតហើយដឹងចិត្តដឹងថ្លើមណាកម្ររោគបានអាត្មាទៅឆាន់នៅនោះក៏មិនធម្មតាដែរសាច់គោអាំងជ្រលក់មួយទឹកប្រហុកតយងចេកចឹងដែរបែក7ពេកចឹងដែរនេះថ្ងៃនេះញោមជូនមកនោះញោមអាត្មានោះហ្នឹងហើយទៅឆាន់នៅហ្នឹងប្រកេនចង្ហាន់បាក់ក្តាំងហ្នឹងគឺថាបែក7ពេកញោមរញោមណាដែលដឹងចិត្តដឹងថ្លើមលោកកូនអញ្ចឹងណាបើថាកូនចង់អីគឺថាបានហ្នឹងហ្មងអាហ្នឹងគេហៅថាញោមហើយញោមខ្លះអីញោមទៅអី បើថាចង់បានស្អីមិនបានដូចចិត្តអាហ្នឹងមិនមែនញោមទេអាហ្នឹងគេហៅញោមហ្នឹងភូមិជីច្រាបផ្លូវចូលមកចូលអត់រួចដល់ញោមអាចារ្យយកម៉ូតូទៅដឹកហើយតាមស្ដាប់ទៅថាលិចទឹកចង់អស់ហើយអាត្មាគិតថាបើទោះបីជាលិចក៏វាមិនលិចទាំងអស់ដែរវាលិចខាងដែតកដាលដែរប៉ុន្តែឥឡូវនេះអត់អីទេបានច្រូតបានអីហើយសពគ្រប់ហើយខ្លះនៅខ្លះហើយក៏បានរៀបចំចាត់ចែងធ្វើបុណ្យធ្វើទានណាធ្វើបុណ្យធ្វើទានបុណ្យនេះគេហៅថាបុណ្យកំសាន្តក៏ថាបានដំបូងទានក៏ថាបានណាបុណ្យសាមគ្គីភូមិក៏ថាបានពីព្រោះយើងធ្វើហ្នឹងមិនមែនតែម្នាក់ម្នាក់ទេចឹងមែនទេញោមយើងធ្វើហ្នឹងគឺមានគ្នាមកចូលរួមហើយបុណ្យចូលគ្នាអញ្ចឹងសំណុកដល់ថ្ងៃដាក់ថ្ងៃហើយកំណត់ពេលវេលាមុននឹងរុះរោមុននឹងធ្វើរោងដើររៀងគៀសមួយសាមកគ្រួសារ10000 20000អីចូលមួយសាដល់ពេលថ្ងៃបុណ្យយកបាយយកម្ហូបមកយកបច្ច័យលុយកាក់តិចតួចចូលមួយសាទៀតឃើញទេចឹងមែនទេញោមល្អមានអ្នកខ្លះឆ្លាតជាងនឹងទៀតអាថ្ងៃគេរីបច្ច័យដំបូងចូលបន្តិចអីអត់ច្រើនទេដល់អាថ្ងៃកម្មវិធីបុណ្យមុនលោកមកអត់មានយករបស់របរបាយទឹកមកឯងចូលឡើង1500ថែមដាក់ស្បោងមកហ្មងហើយមុខដូចយាយម្ដុំនឹងចឹងសង្ស័យយាយសក់សប្រហែលអ្នកហ្នឹងមើល1 2 3 4យាយនោះជាឡើង2យាយនោះហ្នឹងហើយធ្វើដូចស្លាប់យកទៅបានអញ្ចឹងយកល្អដោះប្រគេលោកឲ្យហើយទៅហ្នឹងហើយយកទៅមិនបានទេញោមហ្នឹងហើយញោមប៉ុននេះមានអ្នកណាផ្ដើមទាំងអស់គ្នាមានលោកយាយសុកជីសុកលីអត់មានប្តីគេទេអត់មានប្តីទេប្តីស្លាប់10ឆ្នាំហើយ10ឆ្នាំអញ្ចឹងនៅលីវទេឡុងចន្ទថាក៏នៅលីវដែរបាញ់អីគិតគូឡុងចន្ទថាទៅចំណាស់នេះការហើយច្បាច់កទៅងាប់នៅយកទ្របឲ្យទៅអស់ហ្នឹងហើយលោកយាយបាសិកាសុកលីនៅភូមិហ្នឹងណានៅពេញអូនៅភ្នំពេញនៅហ្នឹងមុខអ្នកភ្នំពេញទេណាមុខអ្នកភ្នំពេញដូចដើមថ្នោតហ្មងមិនខ្មែរចំថ្មានេះក៏ខ្មែរដែរញោមវិញរូបរាងក៏រាងខ្មៅដាក់សពោរាងខ្មៅទៀតប៉ុន្តែចិត្តអត់ខ្មៅទេណាអត់ខ្មៅទេហើយទី2អ្នកស្រីម៉ក់ជាព្រមទាំងស្វាមីលោកញៀនណាញៀនមានព្រមទាំងភរិយាអ្នកស្រីម៉ក់ជួងលោកសួនសុកព្រមទាំងភរិយាលោកយិនដារ៉ូអញ្ចឹងឯងខ្ញុំព្រមទាំងភរិយាលោកតាចាន់សួនយាយគូអញ្ចឹងណាលោកយាយច័ន្ទគុណលោកតាសួនឆធួស្មានតែឆនេះដូចឆមកណាធុចកំបីនោះឈូចបាត់មិញនេះលោកតាសួនឈូចគេធ្វើអសហ្នឹងតែធុចគេសាកឈូចមើលត្រូវអត់លោកតារិនលោកតាគួយតាគួយយើងចាប់ឈើយ៉ាប់អីនេះគួយយើងចាប់ឈើយ៉ាប់អីនេះចាប់ព្រេងចាប់សាំងអីហ្នឹងឯណាតាគួយនោះណាអូដឹងស្លាប់អីចឹងអូស្មាននៅរស់មិញនៅរស់ចាំមើលមុខបន្តិចហ្នឹងហើយធ្វើបុណ្យចូលគ្នាអញ្ចឹងសប្បាយចិត្តទេញាតិញោមសប្បាយខ្លាំងសាធុញោមសូមឲ្យសប្បាយចិត្តទាំងអស់គ្នា។ បានសបាយចិត្តចឹងបានបុណ្យអត់មានថាវិច្ចអត់ស្មើគ្នាអីអត់ខឹងអត់អីណាអត់ខឹងទេហើយហូបមិនតាន់គេអីអត់ខឹងអីណាអត់ខឹងទេទៅវត្តវិច្ចហូបរបស់ផ្ទះវាអត់តាន់គេវិញអត់ខឹងទេអូអត់ខឹងទេហើយនិយាយចឹងអ្នកម្ដុំនេះត្រឹមត្រូវណាហើយមកមុខអ្នកត្រឹមត្រូវគេហើយមកមុខហើយត្រឹមត្រូវមែនញាតិញោមយើងនេះជើងវត្តធម្មយុទ្ធជើងវត្តធម្មយុទ្ធវត្តគេហៅវត្តសន្លងណាវត្តសន្លងសន្លងថ្មីមហារះភ្នំសន្លងហ្នឹងជើងវត្តធម្មយុទ្ធហើយមកម្ដុំនេះចង់កាត់មាត់ញក់ទៀតណាញោមកំសត់ប៉ុណ្ណឹងហើយកំសត់ហើយតិចមានដើមឈើតិចតិជុំទឹកមុខញាតញោមរៀងក្រៀមពិបាកចិត្តដោយសារខែល្ងាចេះហ្នឹងបើសិនជាធ្វើអ្វីមិនបានដូចចិត្តរឹតទៅពិបាកចិត្តតែបើសិនជាបានដូចចិត្តគឺសប្បាយចិត្តហើយអត់ល្ងាទៀតដឹងធ្វើអីទេចាក់កតុយលេងត្រូវអាហ្នឹងទោះបីជាល្ងាយ៉ាងណាក៏រៀងខុំខ្លួនដែរហើយបើថាស្អីក៏ខុសស្អីក៏ខុយមុខអីក៏ញោមយំអស់ហើយអាល្ងាកាន់តែល្ងាពិបាកចិត្តហើយបុកទៅឯណាអស់តាន់ដល់ហ៎ទឹកលិចអស់លេងហើយបានអីដល់អូហើយទឹកលិចហើយចេះធ្វើបុណ្យម៉េចអីតើមានលុយហ្មងណាអឺចុះលុយគេថាអត់លុយក៏ធ្វើបុណ្យកើតដែរអើបាច់វិញញោមអត់លុយធ្វើបុណ្យកើតទេអត់កើតទេបុណ្យក៏មានលុយមកក៏មានបានធ្វើកើតមកបើអត់ធ្វើមិនកើតអឺដូចទៅវត្តអីវិញអត់មានបាយមកទៅវត្តអត់កើតអត់បាយអត់ហូបខ្មាស់គេដែរហើយដល់បុណ្យអត់លុយគឺធ្វើអត់កើតញោមឯងនេះដូចពិបាកនិយាយគ្នាដែរដល់អញ្ចឹងចុះអាត្មាសួរមួយម៉ាត់បុណ្យហើយទានមួយណាសំណុកធ្វើជាងគេហ៎បុណ្យហើយទានមួយណាសំណុកធ្វើជាងគេអឺអញ្ចឹងឥឡូវឆ្លើយពីនឹងមួយណាស្រួលធ្វើជាងគេបុណ្យមួយទានមួយបុណ្យស្រួលជាងគេញោមពេញនេះថាទានអាត្មាស្ដាប់លឺទានវាតលមានរបស់បានធ្វើកើតចង់ធ្វើទានជាមួយនរណាអីអត់មានលុយទិញនំឲ្យគេសោះទេដល់អញ្ចឹងអើយអត់ធ្វើអត់បានទេអញ្ចឹងទានវាតលមានរបស់បើបុណ្យមិនបាច់មានលុយធ្វើកើតដែរញោមឯងស្ដាប់ឲ្យច្បាស់ទៅអឺមើលចំណាស់ហ្នឹងហើយអត់ដឹងអីចឹងបុណ្យមានអីពិបាកគ្រាន់តែលើកដៃសំពះចាស់ទុំក៏បុណ្យដែរហ្នឹងអបជាយណៈគេណាថ្វាយអង្គមលោកហ្នឹងមានអស់លុយហីមានតែថ្វាយអង្គមម្ដងអស់10000ទេអត់មានទេថ្វាយអង្គមតែ3ដងតាំងចិត្តតែថ្វាយអង្គមព្រះសង្ឃបុណ្យបានកន្លែងហ្នឹងទៀតអម៉ែឪចាស់ជរាយើងមកពីណាពីណីគ្រាន់លើកដៃម៉ែជំរាបសួរឪជំរាបសួរលើកដៃសំពះរៀងឲ្យលំតូនតិចបុណ្យបានច្រើនអបជាយណៈនឹងចេះគោរពចេះកោតក្រែងអញ្ចឹងគេថាបើកើតជាតិណាណាកើតក្នុងតកូលខ្ពង់ខ្ពស់ទៀតហ្នឹងបានកើតក្នុងតកូលខ្ពង់ខ្ពស់ទៀតបើថាមិនចេះគោរពចាស់ទុំមិនចេះគោរពម៉ែឪមិនចេះគោរពព្រះសង្ឃលោកមិនមានសិលជេរបចោមើងងាយអនាគតទៅកាជះគេរហូតអត់បានធ្វើធំគ្រាន់តែគោរពព្រះសង្ឃគោរពចាស់ព្រឹទ្ធាចារ្យគោរពម៉ែគោរពឪគោរពតកោរៀមច្បងអត់មានអស់លុយមួយរៀលទេហើយញោមឯងថាបុណ្យតមានលុយបានធ្វើកើតអាញោមភូមិស្អីគេនេះច្បាស់មកមិនអីមុនលោកទេលោកមិនដើរគិតរឿងលុយណាហ្នឹងហើយអ្នកមុនហ្នឹងគួរតែមានចិត្តមានថ្លើមហើយអីយ៉ាញោមនេះតវ៉ាចាអត់កើតទេញោមនេះសរេចេញមួយអត់កើតទេតាតមាត់ខាងសរេចេញមួយត្រូវហើយឡានលោកមិនមែនចាក់ទឹកឯណា ត្រូវញោមឯងនេះគួរតែមានចិត្តមានថ្លើមហ្នឹងឃើញទេអីយ៉ាអញ្ចឹងបានប្រហែលថ្ងៃមុនគេទេតថ្លៃអាត្មាគេថាដេកគុណកណាបនទៅទេសបនម៉ែកណាគុណឯងយកហ្មងនិយាយឆ្ងាញ់ទៅហ្មងតថ្លៃមកហឹងអាត្មាដល់អញ្ចឹងភ្ញាក់ព្រឹកអាត្មាថាទេលោកនឹងញោមឯងទៅនិយាយស្អីអញ្ចឹងលោកមិនតថ្លៃស្អីទេតែគ្រាន់តែប្រកេនអីហ្នឹងឲ្យចេះគិតផងអញ្ចឹងណានិយាយវត្តតមាត់ឲ្យប៉េះអត់ហ្មងឡូបើញោមខ្ចីបតលឆ្នាំមកចោលញោមនឹងម្ដុំចឹងឃើញទេហ្នឹងហើយលេងតថ្លៃចឹងអាត្មាថាអត់ទេញោមឯងទៅតថ្លៃមួយលោកអីចឹងញោមឯងប្រកេនប៉ុន្មានប្រកេនហ្នឹងអាត្មាមិនថាអត់ទេចង់បានយកប៉ុន្មានអីប៉ុន្មានថាឲ្យម៉ាំងម៉ាំងមកយីលេងមែនទេណាមកតែអត់ទេញោមលោកគេមិនដែលតថ្លៃចឹងឯងគាត់តែចេះបើញោមឯងឲ្យអីឲ្យប៉ុន្តែបើឲ្យតិចមុនក្រោយលេងមកញោមហ្នឹងយាយស្រាក្អែលអញ្ចឹងហ្មងហ្នឹងណាហើយកន្លែងខ្លះទៀតគេថាចេះទៀតគេថាលោកឥឡូវមិនដូចលោកគេល្បីខ្លាំងខ្លាំងទេលោកគ្រូខ្លះទេសនាទេសអីគេប្រកេនបច្ច័យអីអត់យល់ទេហើយបើឡំចាន់ថានេះប្រកេនវត្តតែអាត្មាបកស្រាយទៅគេវិញថាអារឿងលោកគេទេសនាឲ្យគេបវរណាបច្ច័យ4លោកយកមកពីលោកហ្នឹងម៉ែឪលោកពាក់ចង់បាក់កឲ្យខ្សែកហើយរបស់របរលោកមិនខ្វះទេសម្រាប់សំបីតាឡានក៏គេទិញប្រកេនដែរហើយលុយគេប្រកេនមកលខែអញ្ចឹងស្រុកខ្សែមួយក្រេប្រមាណ10000 10 20000ក៏មិនប្រកេនក៏លោកមិនថាអីដែរនឹងគេអ្នកល្បីល្បាញហើយដូចលោកសាមញ្ញជនបទនេះមិនឲ្យគ្នាយកមិនម៉ែឪលោកនឹងអ្នកលក់ពេជ្រឯងនិយាយវ៉ាន់នៅធ្វើក្រំបើទៀតណាអំបោះច្មោះណាចឹងបានថាវាខុសគ្នាមួយអ្នកមានមួយអ្នកក្រសំបីតលោកក៏មានអ្នកមានអ្នកក្រដែរប្រសង់អង្គខ្លះលោកមានគេថាយកស័កខ្ពង់ខ្ពស់ចឹងទៅលោកមានឡានលោកក៏គេប្រគេនធំធំល្អល្អថ្លៃលោកស្រុកស្រែជនបទនេះវិញមិនតែមានស្អីញោមបើរស់មករស់ដូចមន់ហ្នឹងណាអើសំដែងធរនេះមិនមែនទៅដោះដូរស្អីទេគ្រាន់ថាញោមចាំបាច់បវារណាបច្ច័យ4ឲ្យលោកប្រើប្រាស់នេះកុំឲ្យលោកងាប់ចុះបើយើងទេសនាមិនប្រកេនអីមិនប្រកេនអីក៏បានដល់លោកងាប់យើងលែងបានស្ដាប់លោកហ្នឹងបើលោកហ្នឹងងាប់បាត់ហើយហើយដល់យើងប្រកេនបច្ច័យ4ដល់លោកលោកប្រើប្រាស់ហើយជ័យវរៈបណ្ឌបាតសនាសនៈគិលានភេសជ្ជៈឃើញរស់យូរហ៎អញ្ចឹងយើងចង់ឃើញមុខចេះមន់មកហើយមកតែចង់ឃើញមុខទៅឥឡូវអង្គុយមើលទៅមិនបាច់ទេសមិនបាច់អីទេមើលទៅឃើញđâuឃើញđâu nhớ mày mơ đấy khơi đấy xa đấy nôn tà lan nhé đang ngưỡng à thiên cái đấy đang សូមអស់ក្រមុំកុំរំខានលោកកំឡោះកកោកទុកលោកធ្វើបន់ហ្នឹងហើយបាត់ឥឡូវលោកគេចូលចិត្តស្រឡាញ់ទៅណាលោកតាបសក់ទៅគេស្រឡាញ់ចូលចិត្តច្រើនទៅលោកក៏គេស្រឡាញ់ច្រើនដែរប៉ុន្តែគេស្រឡាញ់ក្រាន់បើជាងគេស្អប់ខ្លះនឹងគេស្រឡាញ់ចង់បានធ្វើប្តីគេចឹងដែរគេនឹកឃើញថាបួសលោកបួសអីចឹងណាចេះធរចេះអាបើបានធ្វើប្តីគេទៅក៏ល្អអីចឹងណាដឹកនាំម៉ែឪក្មេងអីចឹងទៅបដែបដៅអីចឹងម៉ែឪក្មេងអីក៏បដែបដៅអីចឹងណាបានប្រពន្ធអីក៏បដែបដៅអីចឹងបើបដែបដៅមិនកើតលេងចោលទៅហ្នឹងម៉ែឪក៏អញ្ចឹងជូនកាលក៏ត្រូវនិយាយណែនាំអីចឹងពីព្រោះមនុស្សយើងគ្មានអាណាថាមិនមានកំហុសទេចឹងមែនទេញោមរឿងកំហុសវាមានគ្រប់គ្នាអ្នកធ្វើស្អីក៏ដោយតែធ្វើបន់តំស្រួលនឹងមានទៅទៀតអ្នកបកែទៅចាំទៅទេ នៅប្រសក់នឹងថាវេទនាមានកាយចំណែនគ្នានេះបួសលោកហើយហ្នឹងក៏មានកាយចំណែនគ្នានេះមិនចប់។ ទូយ៉ាងដោយអាត្មានេះវិញ ចាក់ចោចអេកអូចសោកសៀត មានគេប្រហោះអីណែណា អូអាចេះចោះចេះចោះ ឡុងច័ន្ទខាយណាផឹកស្រា គេថាឥឡូវប៉លិសចាប់ ប៉លិសចាប់ចូលឃុំ ឥឡូវចេញមកវិញហើយ ឥឡូវចូលឃុំ។ អាអ្នកនិយាយនឹងដូចឈួត អាហ្នឹងទៅគ្មានគ្រូវិចារណាសោះហ្នឹងហើយ ធ្វើបន់ធ្វើទៀន និយាយដើមកលោកពេញទៅស្រុក ដល់លោកនិយាយទៅវិញទៅថាលោកអត់មិនបាន ប៉ុន្តែខ្លួនឯងអ្នកនាំភ្លើងមុន។ រឿងស្អីក៏ដោយ បើដឹងមិនច្បាស់ទេ កុំតដ។ ចង់ធ្វើអីមួយ ចង់តាមដានអ្នកណាម្នាក់ សិក្សាឲ្យច្បាស់ កុំលឺតែគេថា អាហៃអើហៃអើ អាជ័យធ្លាក់ទឹក អូវាច្បាស់លាស់បន្តិចណា។ ចឹងបានញោមម្នាក់គាត់និយាយជាមួយអាត្មាពីល្ងាចមិញ គាត់ថាដេចគុណ ដើមឈើកាន់តែខ្ពស់ ខ្យល់បក់កាន់តែខ្លាំង វាចេះតែរេទៅលិច រេទៅឲ្យកើត។ មនុស្សយើងគ្រប់គ្នានេះ បើមិនបើខ្វះភាពល្បីល្បាញ វាអត់សូវមានរឿងទេ ហើយបើល្បីល្បាញ គេចូលចិត្ត គេគ្រប់គ្រង គេស្រឡាញ់ រឿងរ៉ាវមិនចេះចប់ មូលបង្កាច់សពគ្រប់បែបយ៉ាងទាំងអស់។ ខ្វះអីអ្នកគេខលសួរអាត្មា តែអាត្មាមិនទៅឈឺក្បាលហាលកតុយទេ មនុស្សប៉ិននេះដែរ បើសឹកទៅកូនពីរបាត់ហើយ ចំណាស់នេះនោះណែ ទៅប្រផ្លាក់ប្រផ្លុង គ្មានដឹងខ្យល់អីហ្នឹងហើយ។ ធ្វើអ្វីត្រូវពិចារណាផង ចោតប្រកាន់អ្នកណាម្នាក់ កុំចេះតែចោត កុំចេះតែនិយាយរឿងដែលយើងដឹងមិនច្បាស់ ហើយមិនបាច់ចាំឆ្ងល់ទេ។ បើចង់ដឹងច្បាស់ លេខទូរស័ព្ទឡុងចន្ទថាមានទេ 015 51 56 51 ទេដល់ជួបហើយ។ ប៉ុន្តែថ្ងៃមុនដឹងអាណាគេឲ្យកូនគេទេទៅជេរអាត្មា អាហ្នឹងបាក់ LDP បាក់ជួង គេជេរអាត្មា គេជេរអាឡុងច័ន្ទថោក គេជេរចឹងណា ឡុងច័ន្ទថោកទេជេរអាត្មា 097 លេខអាត្មាថា អើឲ្យជេរមកអស់ចិត្តហើយ ជេរមកបែបឪនឹងអ្នកចុចទូរស័ព្ទឲ្យកូននឹងអ្នកជេរអាត្មាហ្នឹងហើយ។ នេះសិតតែអានេះពួកថ្មិលញោម តាមពិតអាអ្នកជេរលោកមានអាខ្លះកើតអេតដែរញោម កើតអេតទៅ បើតាមស្ដាប់អ្នកបារាំងនិយាយកើតអេត អាហ្នឹងឃើញវាអត់មានប្រពន្ធមានកូនអីទេ លេបថ្នាំពជាលេបអីហ្នឹងនេះស្អី វាកើតអេតណា អាជេរលោកអាហ្នឹង។ មានអ្នកនៅបារាំងគេប្រាប់អាត្មាហើយ និគុណបាច់តតាំងបីវាទេ អាហ្នឹងកើតអីទេ គេថាអញ្ចឹង។ អាត្មាទៅទេមិនសូវដឹងដែរញោម ញោមឯងថាអេតក៏អេតដែរហ្នឹង គាត់ថាគេជេរមិនជេរចុះ អាត្មាថ្ងៃហ្នឹងអត់តទេ វាជេរមួយឆ្អែតវាហើយក៏បិទទូរស័ព្ទទៅ។ ក្មេងហ្នឹងខ្ទង់ប្រហែល 6 7 ឆ្នាំឯង ស្ដាប់សំឡេងនេះវាខំយើងណាញោម ពីព្រោះអាត្មាការពារពុទ្ធសាសនា ដោយអាត្មាចំណាំនិយាយថា យើងចូលជ្រកក្រោមដើមឈើណា យើងត្រូវថែរក្សាដើមឈើនោះ យើងមិនត្រូវឲ្យអ្នកដទៃកាប់បំផ្លាញដើមឈើដែលយើងធ្លាប់ជ្រកនោះទេ។ យ៉ាងណាមិញ បើយើងកូនចៅព្រះសម្មាសម្ពុទ្ធ យើងត្រូវការពារតម្លៃពុទ្ធសាសនារបស់ព្រះអង្គឲ្យបានថិតថេរជារកា។ ត្បិតថាសម័យព្រះក៏មានអាជនពេលផ្ទះខ្ទប់នឹងវាមើងងាយ ហើយមកដល់សម័យឥឡូវក៏មានតែពួកផ្ទះខ្ទប់មើងងាយអត់ដែរ អាហ្នឹងគេហៅផ្ទះឲ្យខ្ទប់ វាអត់ខ្ទុះទេ វាគ្រាន់តែខ្ទប់ តែនេះផ្ទះខ្ទប់ អាហ្នឹងវាមានការវាយប្រហារហើយ។ ចឹងដែរញោម អាត្មាសង្កេតមើលមក វាមិនចេះតែវាយប្រហារទេ បើតាមអាត្មាវិភាគណា វាយប្រហារលោកហ្នឹង វាយប្រហារតែលោកណាដែលល្បីល្បាញទេ។ ហើយបើលោកណាដែលមួយខែទេខ្មោចមួយ កន្លះខែខ្មោចងាប់មួយ ចាយ4មួយ អត់សូវគេជេរទេ។ ដោយឡុងចន្ទថាអី ដោយថាអ្នកស្ដាប់អាត្មាមានក្នុងប្រទេសក្រៅប្រទេស YouTube អីនោះ វ័យឡុងចន្ទថាចេញមកផ្លេតទាំងអស់ក្នុង YouTube ចឹងទៅ វីដេអូយើងវាច្រើនអ្នកស្ដាប់អ្នកទស្សនាច្រើន រាប់ម៉ឺនរាប់សែនអ្នកតាម YouTube ហ្នឹង អឺហើយតាមប៉ុននានាទៅទេសអីក៏មនុស្សច្រើនអញ្ចឹង។ ដល់អញ្ចឹងទៅគេគិត បើសិនជាវ័យអាអ្នកទេសហ្នឹងដួល បានន័យថាយាយតាអស់ហ្នឹងគេបោកបានទាំងអស់ តែបើវ័យលោកអ្នកទេសនាគ្រប់អង្គហ្នឹងវ័យអត់ដួល អាហ្នឹងបានន័យថាมันអាចតាក់ទាញអូសទាញយាយតានឹងបានទេណា។ អានេះគឺជាវិធីសាស្ត្រក្នុងការបំបែកពុទ្ធសាសនា តាក់ទាញបរិស័ទឲ្យចូលតាមគេអញ្ចឹងទៅ។ ប៉ុន្តែក្នុងហ្នឹងក៏មានលោកស្គួតខ្លះដែរ ដែលវាចូលទៅកាន់ជើង ចូលទៅត្រួជើងគេនោះ អាគេនិយាយមើលងាយលោកគ្នាឯង ហើយក៏ត្រំស្ដាប់ ឯងសញ្ជាតិជាលោកដូចគ្នាសោះ អត់ចេះស្រឡាញ់គោរពគ្នា។ អញ្ចឹងបានថាមនុស្សយើងនឹងវាពិបាកណាស់ញោម។ អញ្ចឹងបានពាក្យចាស់តាមស្រុកគាត់និយាយថា ខ្លះគេហៅមនុស្ស ខ្លះគេហៅមនុស្ស ខ្លះគេហៅមរឹស។ ញាតិញោមដែលឮទេ ពាក្យថាមនុស្សមកអំពីមនធាតុនិងឧសបច្ច័យ គេប្រែថាអ្នកមានគំនិតគិតខ្ពស់ គេប្រែថាអ្នកមានគំនិតដ៏ប្រសើរ គិតត្រឹមគិតត្រូវ គឺអ្នកមានគំនិតគិតដ៏ខ្ពង់ខ្ពស់ ឬក៏ថាអ្នកដែលមានចិត្តខ្ពស់ គេហៅមនុស្ស។ អាហ្នឹងវាមិនទៀប បានន័យថាគិតខ្ពស់ គិតអ្វីដែលល្អ គិតអ្វីដែលត្រឹម គិតអ្វីដែលត្រូវ។ ហើយចោមនុស្សហ្នឹងមកអំពីមនធាតុអិសបច្ច័យ មនៈមโนនោះគឺចិត្តអិសៈ អិសាហ្នឹងគឺថាអិសាហ្នឹងការចំណែនហ្នឹងហើយ អ្នកដែលមានចិត្តចំណែនគេហៅមនុស្ស មនុស្សហ្នឹងគឺចំណែនហ្មង។ បើបកាយចំណែនគេមិនមែនមនុស្សទេញោម អាហ្នឹងមនុស្ស ញោមចាំទុកអញ្ចឹង មិនថាលោកមិនថាវសក់ទេ ឲ្យតែបកាយចំណែនឈ្នាននេះគឺមនុស្សហើយ។ ហើយចំមរឹសអាហ្នឹងអាម៉េចវិញ? មរឹសអាហ្នឹងដូចពិបាកប្រែ បរោបល័យប្រែអត់ឃើញ ប៉ុន្តែប្រែតាមយល់ មរឹសអាបកែជេរលោក អាបកែមើលងាយលោក អាបកែមើលងាយម៉ែឪ អាហ្នឹងមរឹសហើយ។ អាផ្លូវមួយដើរតែឯង អាហ្នឹងក៏មរឹសដែរ ពីព្រោះมันបានគិតពិចារណាវែងឆ្ងាយអីផង អ្វីដែលខ្នក់ចិត្តឯងគឺថាប្រមាថមើលងាយតែម្ដង ឃើញទេ? ចឹងបានថាយើងបានកើតជាមនុស្សណាញោម កុំធ្វើជាមនុស្ស ហើយក៏កុំធ្វើជាមរឹស ធ្វើជាមនុស្សមានគំនិតគិតឲ្យវាខ្ពស់ កុំឲ្យវាគិតទៀប តែគិតទៀបប្រហែលសត្វ ពីព្រោះតែគិតទៀបប្រហែលសត្វ សត្វវាដេកដី។ ហើយមនុស្សយើងទោះបីជាដេកលើផ្ទះក៏ដោយ ក៏ប៉ុន្តែបើចិត្តហ្នឹងវាគិតទៅប្រហែលសត្វ វាដូចតែសត្វអដែល វាគ្មានទៅប្រយោជន៍ស្អីទេ គ្មានខ្លឹមសារស្អីទេហ្នឹងហើយ។ ចឹងឲ្យញាតិញោមទាំងអស់ពិចារណារៀនធ្វើមនុស្សល្អទាំងអស់គ្នា។ មនុស្សល្អគឺមនុស្សដែលមាននៅសង្ឃវត្ថុ4 ញាតិញោមស្ដាប់។ ទី1ទៀត អ្នកប្រែថាអំណោយ ប្រែថាការឲ្យ។ ឥឡូវនេះញាតិញោមពុទ្ធបរិស័ទបានប្រារព្ធធ្វើបុណ្យដំបូងទៀននេះ មានទៀនហ្នឹង ធ្វើបុណ្យភូមិយើងហ្នឹង មិនមែនហូបចុកបរិភោគតែភូមិយើងឯណា ភូមិដទៃដែលយើងបានជម្រាបគាត់ក៏បានអញ្ជើញមកកាន់ភូមិយើងដែរ ចឹងមែនទេញោម? ឃើញទេ? ដំបូងទៀនបានន័យថាភូមិយើងតន់របស់របរដែលវាថ្មី អញ្ចឹងយើងធ្វើទៅ ភូមិគេនោះអត់តន់ទេ ស្រូវវាកំពុងលិចទឹក ដល់ទៅពេលឯនោះគេតន់វិញ គេធ្វើវិញ គេប្រាប់យើងឯនេះទៅឯណាទៅបន់ដំបងទៀនភូមិខ្ញុំ ឃើញទេ? អញ្ចឹងសង្ឃវត្ថុទី1ទៀននេះគឺអំណោយហ្នឹងហើយ ចេះឲ្យចេះ អនុគ្រោះអីចឹងទៅដល់ភិក្ខុសង្ឃអ្នកបួសក្នុងពុទ្ធសាសនា អនុគ្រោះដល់យាយតាមួយចំនួនដែលកត់អត់កត់គ្មានអីចឹងទៅណា។ ដោយអាត្មាអីនេះក៏ចូលចិត្តណាធ្វើជាមួយអ្នកអត់អ្នកគ្មាន។ អាត្មាត្រូវនិមន្តមកគង់នៅវត្តកោកពោវិញ ប៉ុន្តែលោកគ្រូអនុគណវត្តភ្នំបរិយ លោកនិមន្តឲ្យអាត្មាទៅគង់បានគ្នានឹងលោក មុននឹងមកស្រុកជួយនៅស្រុកជួយលោកមួយរយៈសិន។ ក្នុងវត្តនោះមានលោកឪប្រមាណអង្គ 4 អង្គ 5 អង្គហ្នឹង គឺលោកមិនចេះសូត្រមន្ត មិនចេះទេសនាផង។ ហើយភ្នំបរិយនេះ បើតាមអាត្មានៅហ្នឹង ថ្ងៃ 8 អត់មានប្រសក់ជើងវត្តទៅផង មានពីឆ្ងាយទៅវិញទៅប្រហែល 10 នាក់ កាលថ្ងៃ 8 លោក 9 អង្គ។ អាត្មាសំដែងធម៌អីចឹង ញាតិញោមប្រកេនភេសជ្ជៈ ប្រកេនអីចឹងទៅ ឬក៏បច្ច័យសំដែងធម៌ហ្នឹង អាត្មាប្រកេនភេសជ្ជៈលោករាល់ថ្ងៃ មួយថ្ងៃ 2 ដង កាហ្វេមានមួយអង្គ 4 កែវអីនោះ 3 កែវអីចឹងទៅ ឆាន់មកប្រមាណឆាន់ទៅ អាត្មាអ្នកប៉ាវទៅហ្មងណា ដោយសារតែលោកឪលោកអត់សមត្ថភាព អត់មានថ្វីមាត់ដូចយើងណា។ យើងនេះទេសនាធម៌អាបាច់មើលទេ រាល់ថ្ងៃនេះមិនដែលមើលទេ ប៉ុន្តែនឹកចេះនិយាយទៅ ពេញចិត្តកំវន់ ពេញចិត្តក៏អត់ ខ្ជិលមើលហ្មង និយាយទៅប្រហែលខែនេះចូលចិត្តមួយឆ្នាំឥឡូវ ដូចមិនដែលមើល សុកចិត្តអង្គុយប្រោកប្រាច់លេងមួយលោកឪចឹងទៅ មើលទៅលោកហេវឆាន់ទៅ កាហ្វេគេលក់នៅវត្តហ្នឹង ប្រសក់គេលក់នៅហ្នឹង ឆាន់ហ្នឹងប៉ាវមកឆ្ងាញ់អើយណា អស់ប្រមាណមកកែវ 1500 វាអស់ប្រមាណមួយ អាប៉ុណ្ណឹងដាក់ទៅអង្គណាដាក់បាន 3 3 អង្គណាដាក់បាន 4 4 ដាក់លងតនេះ ឆានអ្វីឆានមែនណាញោម ហើយសบายចិត្តបានធ្វើបុណ្យជាមួយលោក ដល់អញ្ចឹងលោករត់តែស្រឡាញ់យើងទៀត។ សិលមិញនេះបើតាមពិតត្រូវខាងកោកពោយកទូកទៅទទួលអាត្មាតាមផ្លូវទឹក 10 ទូក បើអាត្មាខលប្រាប់ញោមទៅអត់ទេ ដូចស្រឡាញ់លោកឪនៅនេះ ដូចចង់នៅមួយលោកមួយរយៈ ដើម្បីឲ្យលោកសบายចិត្ត។ ហើយមានលោកមួយអង្គទៀតថា បើអាត្មានៅហ្នឹងលោកអត់សឹកទេ តែបើអាត្មាអត់នៅលោកប្រហែលសឹក អញ្ចឹងនៅឲ្យលោកនឹងកុំឲ្យលោកនឹងសឹក ពីព្រោះគ្នាទៅបួសបានមួយខែជាងអីចឹងហ្នឹងហើយ អត់តែវាមានន័យមានខ្លឹមសារ។ កន្លែងខ្លះវត្តខ្លះសបោសបាយ តែរឿងឪម៉ែអារឿងពិបាកជាងគេ អាចចាក់ជើងនឹងហ្មង ចំណែកឈ្នាននេះមិនចេះស្រឡាញ់គ្នា មិនចេះមើលថែរក្សាគ្នា ប្រសក់មួយចំនួនហ្នឹង គណៈកម្មការអាចារ្យខ្លះហ្នឹងក៏ឈួតប្រផ្លាក់ប្រភ្លុងគ្មានដឹងខ្យល់អីដែរ ទៅជាធ្វើអ្វីក៏ដោយខ្វះការពិចារណា។ ធម្មតាមនុស្សយើងនៅជាមួយគ្នារឿងអីមិនដឹងអាណាខូចអាណាមិនខូច មែនញោមដឹងពិតប្រាកដណាស់។ ចុះបើដឹងថាអានឹងខូចហើយ អាម៉េចក៏កំទ្រខូចបាន ន័យថាអានឹងវាខូចដោយអានឹងដែរណា វាខូចណា មកពីខូចបានវាទៅរកតអ្នកខូចអញ្ចឹងហើយ វាអត់មានប្រយោជន៍ស្អីទេ ទីបំផុតងាប់តែគេស្អប់គេមើលងាយហ្នឹង។ អញ្ចឹងសូមឲ្យកាត់ផ្ដាច់នៅអាជំងឺពីរយ៉ាងនេះ អាជំងឺលោភនិងអាជំងឺអ៊ីសាកាយណែន អាពីរហ្នឹងខ្លាំងហ្មង។ អាជំងឺពីរហ្នឹង លោភៈហ្នឹងមិនបាច់និយាយទេ តែជំងឺហ្នឹងចូលខ្លួនហើយ តែមន់ម៉ែក៏លួចដែរ តែស្រែតែភ្លឺស្រែហ្នឹងរះហើយ តោះខ្ទេចក៏មានដែរណា មិនធម្មតាហ្នឹង។ ភ្លឺកាលមុនជិះម៉ូតូកើត ឥឡូវគាត់ដើរដួលលៀតទៅ រះនោះរះដល់កប៉ុនខាងនោះទេ មិនមែនខាងនេះទេណា អាហ្នឹងជំងឺលោភៈ។ ដល់លោភខ្លាំងពេក ចង់បានខ្លាំងពេក លើកភ្លឺហើយដាក់បលាកសាំងលើភ្លឺ ថាលើកដាក់ធ្វើអីកុំឲ្យអាណាដើរលើភ្លឺ នៅវាឈួតចឹងទៀត ដាក់បលាកសាំង។ អាត្មានេះធ្លាប់មើលគោដៅចន់ លិចជើងប្រមាណដងហ្នឹងគេឆ្លាត គេធ្វើស្រែបានផលហើយ គេលើកភ្លឺស្រែឲ្យធំសនុក គេដើរបានស្រួលបានបនទៀត។ ឯងភ្លឺស្រែមើលរៀងទូចហើយ ជ្រីជាឯងចង់អស់ហើយ ដាក់បលាកសាំងនៅនឹងទៀត ដាក់មួយមេឃពីរនៅនឹង ជួនកាលអាកដាលអត់ដាក់ ប៉ុន្តែអាចុងអាកតុយ ហើយអាក្បាលណា ហើយម៉ាក់ហ្នឹងអីនេះអស់តោះហើយ។ ញោមកុំទៅចង់បានពេកញោម អើយ ល្មមល្មមទៅ តែយើងលោភលន់ខ្លាំងពេក ទេវតាក៏បរាមុខដែរ វាអត់មានប្រយោជន៍អីទេ។ អញ្ចឹងបានថាចង់បានអីឲ្យវាល្មមល្មមទៅ កុំឲ្យវាជ្រុល។ អាជំងឺលោភៈនេះតែមានក្នុងបុគ្គលណាហើយ បុគ្គលហ្នឹងអាងឹតសូន្យទៅមក ពើតែពីចង់បានអារបស់ដែលកើតឡើងដោយធម៌ក្រន់ គេងប្រវាញ់បោកប្រាស់គេថែមទៀតហើយ។ អាជំងឺចំណែននេះមិនបាច់និយាយទេ តែចំណែនគេហើយដុកដាន់មិនចេះចប់ ចឹងមែនទេញាតិញោម? ដុកដាន់មិនចេះចប់ ដោយប្តីប្រពន្ធគេ គេស្រឡាញ់គ្នារស់ស៊ីមានបាន ឯងចំណែនគេមកខ្សឹបប្តីនាងឯងនៅរស់ស៊ីស្អី នាងឯងដឹងតាមពិតមានគេប្រាប់អញ អូ ប្តីនេះនោះមានស្រីចេះចុះ ឲ្យគេបែកគ្នាទៅបាននេះ។ អាជំងឺចំណែនអាហ្នឹងមិនមែនធម្មតាទេញាតិញោម។ ភូមិស្អីគេនេះ? ភូមិជីច្រាប ជីច្រាបមិនជីច្រាបទេ ជីច្រាបយើងអានឲ្យចំអក្សរទៅ ជីច្រាបហ្នឹងហ្នឹង។ អាត្មាគ្រាន់តែលើកនៃខ្លះជាកតិ ដើម្បីបានពិចារណា។ ទី1ទៀត ណោយការឲ្យ ឲ្យឲ្យអត់ប្រកាន់បុគ្គលទេ មើលតែនរណារៀងខ្សត់រៀងអត់រៀងគ្មានឲ្យហើយ។ របស់ដែលប្រុងឲ្យគេ កុំចាំហូបហើយចាំឲ្យ ចែករំលែកឲ្យហើយចាំឲ្យគេ ចែកឲ្យហើយ អានេះយើងហូប អានេះឲ្យគេ ឯងប្រមូលស៊ីសិន សល់ប្រហែលចាំឲ្យ អាហ្នឹងក៏បាបដែរណាញោម។ ប៉ុនវាបានតែបន្តិច បើមានបាបខ្លះដែរ ចូលលក្ខណៈអាស៊ីមិនអស់បានឲ្យគេ ខ្លាចក្រែងបានប្តីអី អាឲ្យរបស់សល់សល់អីដល់បានប្តី បានអាមជាបើប្តីអីវិញ អាប្តីល្អដូចឡុងចន្ទថារកអត់បាន ទៅរកបានអាប្តីជាបើវិញណា អាហ្នឹងវាចឹងញោម។ មិនចង់និយាយទេ ប៉ុន្តែនិយាយទៅវាទៅអញ្ចឹងទៅហើយ។ មើលម៉ោងផងញោម 38នាទីហើយ តិចទៀតហ៎ យើងឥឡូវនិយាយធម៌4នឹងឲ្យអស់ហ្មងទៀត។ អ្នកណោគឺការឲ្យ សូម្បីតែការដាក់បាតប្រសងហ្នឹងក៏ចាត់ចូលក្នុងការឲ្យទាននឹងដែរ ឃើញទេញាតិញោម? មានដែលដាក់បាតលោកទេ? ដាក់មួយអង្គប៉ុន្មានវិញ? អូ 2នោះ អូ 3ទៀតហើយ 3វែកហ្នឹងហើយ លោកអាម៉េចតែមានតាមពេលតាមអីទេ? អង្គមុនគេ3 អូ អង្គមុនគេ3ហើយ អង្គបន្ទាប់ហ្នឹង2 2ហើយ វែងជ័រហើយក៏វែងដែក វែងដែកទៀតហើយ។ បើអញ្ចឹងបាញ់និយាយទៅលោកនឹងងាប់ហ្មង គ្មានរស់ទេណា ហ្នឹងហើយ។ សូម្បីតែយើងដាក់បាតប្រគេនប្រសង់អីហ្នឹង ក៏ចាត់ចូលក្នុងការឲ្យទានហ្នឹង។ ទី2 បយវិចា ពោលពាក្យផ្អែមល្ហែម ប៉ុន្តែផ្អែមនោះផ្អែមឲ្យមានន័យណា កុំអាផ្អែមតែមុខក្រោយខ្នងលួចជេរបចោគេហើយ។ បើឡុងច័ន្ទថាអត់ផ្អែមទេ និយាយចឹងហើយ និយាយតែចឹង មិនក្រោយខ្នងអញ្ចឹង មុខអញ្ចឹង ថាមុខក៏អញ្ចឹង ក្រោយខ្នងក៏អញ្ចឹង ហើយចរិតតែប៉ុណ្្នឹង។ និយាយមួយម៉ាត់ឲ្យខ្លី កែមិនឡើងអញ្ចឹងមកហើយ មិនបាច់គ្រូអាចារ្យណាប្រដៅឡុងចន្ទថាទេ មិនបាច់ទេ ហ្នឹងហើយ។ ដូចជារបៀបរបបនៃការទេសនាអីចឹង អ្នកខ្លះគេថាទេសនាទេសចុះទេសឡើងនោះគ្មានន័យ អាអ្នកថាលោកទេសអត់ន័យ ឥឡូវវានឹងខ្លាក់សាកមកបួសហើយមកទេស អាណាមរុនវាទេស វាបានតែនិយាយហ្នឹងមានប្រយោជន៍ស្អីហើយ រហូតដល់គេសរសេរថាគេថាទេបោកបានតែយាយ យាយវាមិនដែលយាយឯណាទៅឲ្យលោកបោក អាម៉េចមានលោកនោះចាញ់បោកយាយ យាយចាញ់បោកស្អី តែគាត់ចង់ឃើញមុខគាត់។ ប្រមូលគ្នាហើយធ្វើឲ្យឯងមុនប្រទេសគាត់ស្ដាប់លោកចាញ់បោកតែយាយហ្នឹងឲ្យតែគាត់ចង់ស្ដាប់គាត់ហៅគ្នាជុំគ្នាមកយើងនាំគ្នាចាប់ដើមមកមុនលោកប្រទេសនៅដល់អង្គរបរិយនោះគាត់មុនមកដល់ផ្ទះគាត់ហើយឲ្យគាត់អង្គុយឲ្យគាត់មើលមុខហើយទេសឲ្យគាត់ស្ដាប់ទៀតហើយមកថាលោកចាញ់បោកអីមិនមកថាគាត់ចាញ់បោកយាយអីមិនលោកទេត្រូវចាញ់បោកគាត់នោះគាត់ពិចារណាមែនទេណាអ្នកថាអត់ដឹងខ្យល់អីទេដឹងលហើយទេឃើញទេហើយសំណោះចេះនិយាយតេយ៉ាងទៅរួចគ្មានគិតពិចារណាអីសោះហ្នឹងហើយប៉ុន្តែរឿងសម្ដីហ្នឹងក៏ជាបញ្ហាមួយដែរមនុស្សយើងគ្រប់គ្នាប៉ុន្តែបើសិនជាសម្ដីនិយាយទៅត្រង់ចិត្តត្រង់ដូចអាត្មាទៅវាមិនអីសម្ដីខ្លះស្ដាប់ផ្អែមល្ហែមប៉ុន្តែដល់ពេលក្រោយខ្នងយើងពេកមាត់ចឹងមែនទេញោមពេកមាត់ហើយមរឹសយើងអូអានឹងយកធ្វើគ្នាមិនកើតទេជាពិសេសអានិយាយធ្វើដៃចងេងចងាងអានឹងយកធ្វើគ្នាមិនកើតទេចេញមកគឺស្រែកជំទាវយកគុណធម៌វាអត់មានសីលធម៌វាអត់មានសំណោះនិយាយគេនិយាយដូចនិយាយឌៀមដាមអអាត្មាខ្លះធម្មកថាអង្គខ្លះគេថាសង្គមសង្ឃគឺជាសង្គមមួយដែលមានសជីវធម៌ដោយថាសីលធម៌ត្រូវមានក្រមក្រឹបក្រមសីលធម៌អញ្ចឹងណានិយាយអីឲ្យវាស្អាតល្អត្រឹមត្រូវអីចឹងអ្នកធ្វើនយោបាយហ្នឹងក៏អញ្ចឹងដែរយើងនិយាយយ៉ាងណាឲ្យវាស្អាតឲ្យវាល្អទៅគេជឿតាមយើងគេយកតាមយើងឯងចេញមកជេរទៅលោកអាហ្នឹងសិលធម៌ហ្នឹងអាចោថងយាមអាឈាមឆ្កែហ្នឹងក្រុមសិលធម៌វាហ្នឹងអូសិលធម៌ខ្មោចលងមកវិញណាកូនចៅចេញមកឈួតតាមទៀតនិយាយចេញមកប្រផ្លាក់ប្រភ្លុកមានហ្នឹងស្អីហើយទៅភូមិណាគេសល់ភូមិនោះអាអ្នកជេរលោកជេរនោះជេរអាត្មាមិនកាន់ជើងបណាបណីទេរឿងនយោបាយនេះប៉ុន្តែចេះអាត្មាស្អប់រឹកអារបៀបដើរធ្វើនយោបាយប៉ុន្តែជេរលោកវាចេះហើយលោកអត់មានដឹងអីសោះឯងនាំគ្នាជេរលោកជេរអាចោថងយាមអីអាឈាមឆ្កែអាឈាមថោកអាសំគិះហើយមើលវានឹងអត់សំគិះបើវាអត់សំគិះវិញមិនបាច់និយាយទេមានប្រព័ន្ធបាបមកពីវាសំគិះដែរបានមានអាណាយកចាំមកជេរបចោអីចឹងដូចយាយតាមួយចំនួនអីហ្នឹងឥឡូវព្រួយបារម្ភចិត្តហើយអ្នកក្រៅរំលឹកអាត្មាទៅដូចគុណអើយកុំឲ្យនិយាយរឿងហ្នឹងគេជេររហូតទៅបើគេជេរបើយើងបន្តវាវិញមិនកើតហើយរឿងឥឡូវនេះពឹងលើលោកម្ចាស់គ្រប់ព្រះអង្គដែលជាអ្នកមានថ្វីមាត់ក្នុងការសម្ដែងធម៌ហ្នឹងណាហើយបើសិនជាគុណម្ចាស់គ្រប់ព្រះអង្គទេសនាវល់ទេសធម៌អានៅហ្នឹងមិនគិតក្រៅរំលឹកដាស់សតិយាយតាកូនចៅទេប្រយ័ត្នអត់បាយឆាន់ទាំងអស់គ្នាណាពីព្រោះគេជេរបចោយើងគេមានលុយហើយយើងបើមិនទុកទល់ការពេលរារាំងទេប្រយ័ត្នសឹកទៅថៃអស់គ្នានោះហើយយាយតាក៏អញ្ចឹងដែរជឿតាមគេខ្លាំងប្រយ័ត្នថាព្រោះលោកធ្វើបុណ្យឧទ្ទិសកុសលឲ្យយដូនយតាអត់បាននោះណាហើយលោកឥឡូវហ្នឹងក៏ហើយទៀតមិនសូវសម្បូរទេឥឡូវនេះនោះកំឡោះមិនតាន់ទេការប្រព័ន្ធអស់ហើយនៅដូចឡុងចន្ទថាយវិញទេដោយសារគេមិនយកគេយកទៅដែរហើយមានណាគេយកសម្ដីយើងវាអាក្រក់អញ្ចឹងប៉ុន្តែអ្នកគេដឹងចិត្តគេស្រឡាញ់អ្នកដែលគេមិនដឹងចិត្តគេស្អប់តែស្អប់ឯណាស្អប់ទៅគ្មានបញ្ហាស្អីទេប្រហែលញោមនេះនៅបំពេញគេស្អប់ដែរហងហើយចុះហ្មងអាត្មាអ្នកទេសអ្នកសំដែងរឿងអីវាមិនខុសឃើញទេហើយនិយាយចឹងនិយាយចល័តស្អីក៏និយាយដែរអាត្មាមិនមែនទេសនានិយាយតែធម៌និយាយទាំងអស់និយាយទាំងអស់ដើម្បីឲ្យគិតពិចារណាអារឿងសម្ដីនេះមិនត្រូវនិយាយពាក្យគេហៅថាអាក្រក់ជូរជាតិនោះទេបើយើងធ្វើទានជាមួយគេគឺពោលពាក្យផ្អែមល្ហែម។ អ៊ំចេងពិសាតិគុណខ្ញុំកណាសូមប្រកេនចង្ហាន់ឃើញលោកមន់ដើលោកម្ចាស់មន់រុងខ្ញុំកណាដាក់បាតប្រកេនណែណាបើឯងមិនអញ្ចឹងលោកឈប់សិនចេញមកលោកឈប់សិនមកធ្លាប់លឺដែរគេគាត់នឹងប្រាប់ចៅឯងប្រាប់លោកឲ្យឈប់ប្រាប់លោកឲ្យឈប់លោកទៅហួសឡើយលោកឈប់សិននិយាយថាឈប់សិនលោកឈប់និយាយខ្ញុំយកបាយដាក់បាយបាតលោកឯងឈប់សិនលោកឈប់សិនណាហើយមិនដឹងប្រកាន់គ្នាមិនបើគ្នាវាក្មេងហ្នឹងហើយអត់អីទេខ្ញុំធ្វើមិនហ្នឹងហើយប៉ុន្តែសម្ដីហ្នឹងបើថានិយាយទៅហើយជួនកាលគេមិនពេញចិត្តទោះបីជាយើងនិយាយល្អយ៉ាងណាក៏វាអត់ន័យដែរចឹងមែនទេញាតិញោមយើងនិយាយល្អត្រឹមត្រូវយ៉ាងណាសម្រាប់គេអ្នកមិនចូលចិត្តយើងវាអត់មានន័យខ្លឹមសារសម្រាប់គេទេចឹងបានពាក្យចាស់គាត់ថាមិនឃ្លានឆ្ងាញ់ស្រឡាញ់ល្អឃើញទេសម្ដីក៏ដូចគ្នាបើពេញចិត្តស្រឡាញ់ហើយទោះបីជានិយាយយ៉ាងណាក៏នៅតែល្អតែបើចិត្តនឹងអត់ស្រឡាញ់ហើយនិយាយខំកែសម្រួលយ៉ាងណាក៏នៅតែអាក្រក់អញ្ចឹងអាក្រក់ល្អហ្នឹងគឺថាបែងចែកឲ្យដាច់ពីគ្នាហ្នឹងហើយកុំខ្វល់កុំថាគិតថាអេខ្លាចតែគេខឹងខ្លាចតែគេស្អប់ចង់ឲ្យគេស្រឡាញ់ឡំច័ន្ទថាអត់ដែលខ្វល់ស្រឡាញ់ក៏ស្រឡាញ់ស្អប់ក៏ស្អប់ជេរក៏ជេរសាធុក៏សាមិននៅមុខម៉ែអីឡំញ៉ាំថានិយាយផ្ដាំផ្ញើពួកអ្នកជេរនេះនៅក្នុងเพจអាបន្តផ្ទាល់ក្នុងទូរស័ព្ទមិនខ្វល់ទេមើលមុខឲ្យហើយចុះណានេះណាមានបញ្ហាទេមានជាពាក់លុយអាណាមរៀលទេមើលឲ្យមុខឃើញនិយាយគឺថាធ្វើមុខទៅយោមយោមអញ្ចឹងតែយូរហៅបាយទៀតហ្នឹងហើយបច្ចវាចាសម្ដីអដ្ឋចរិយាប្រព្រឹត្តការងារណាជាប្រយោជន៍ដល់ខ្លួនឯងផងដល់អ្នកដទៃផងដូចញោមធ្វើបុណ្យនេះមិនមែនប្រយោជន៍តែញោមប្រមាណអ្នកទេអញ្ចឹងមែនទេប្រយោជន៍មកភូមិហ្នឹងឲ្យបានបុណ្យទាំងអស់គ្នាសមានណត្តតាគឺធ្វើខ្លួនស្មើអត់ប្រកាន់ខ្លួនទេកុំតែអញវាអស់ចាជាងគេអញវាក្រន់បើជាងគេអញប្រសើរជាងគេអញពិសេសជាងគេមិនមែនទេគឺថាតាំងចិត្តឲ្យស្មើធ្វើខ្លួនឲ្យស្មើអាហ្នឹងបានវាល្អបានវាត្រឹមត្រូវសង្កហវត្ថុគេប្រែថាវត្ថុសម្រាប់ចងចិត្តមនុស្សបានណាមនុស្សយើងបើចង់ចងចិត្តវាតតែមានការឲ្យចឹងដែរណាបើមិនដែលឲ្យអាណាសោះចងចិត្តមិនបានឃើញទេចងចិត្តមិនបានទេហ្នឹងហើយសូមឲ្យញាតិញោមទាំងអស់សាមគ្គីគ្នាដូចពេលនេះស្រឡាញ់លោកល្អូនក្នុងការធ្វើបុណ្យកុំបែកខ្វែងគំនិតគ្នាហើយរបស់របរលុយកាក់សល់ពីធ្វើបុណ្យទុកឲ្យញោមណាម្នាក់ទុកហើយធ្វើបុណ្យឆ្នាំក្រោយទៀតអាហ្នឹងគេហៅថាបុណ្យកំសាន្តភូមិអីចឹងណាភូមិខ្លះសល់លុយសល់កាក់ពីធ្វើបុណ្យចងកាយគេអាអ្នកចងនឹងឯងបានស៊ីក្បាលកាក់អាលុយដើមនៅអាដែលជាប់ប្រងញោមគណៈកម្មការវត្តមួយចំនួនដែលនិយាយដើមអាត្មាមិនឈប់ហ្នឹងចាក់ចោចអេកអុយអាត្មានៅស្រុកអង្គរវរីវត្ត2ហ្នឹងដែលអាត្មាដឹងគណៈកម្មការមួយចំនួនហ្នឹងគឺថាលុយកឋិនចែកគ្នាកាន់ម្នាក់មួយលានម្នាក់មួយលានហើយចងការឲ្យគេពេលកូនខ្លួនឯងធ្វើស្រែយកលុយហ្នឹងទៅធ្វើស្រែទៅមិនបាច់ចងអង្គការទេដល់ធ្វើស្រែហើយបានយកលុយហ្នឹងមកទុកវិញយកលុយរកស៊ីមួយឆ្ងាញ់កំណត់ចេញមកថោកដល់ផលិតឃើញទេទេផលិតថ្លៃទៀតអាមនុស្សអញ្ចឹងថោកហ្មងចឹងបានថានិយាយដើមលោកមើលងាយលោកប៉ិនគ្មានគិតប្រយោជន៍ខ្លួនឯងចូលវត្តបើមិនបានការលុយនៅមិនសុខដេកមិនលក់បក់មិនហើយដល់បានការលុយទៅឃុំខ្លួនរោរឿងលោកក៏លែងរោរឿងចេញមកយ៉ាប់ទៅមកមានកំភ្លើងល្អបាញ់ចោលល្អកុំទុកឲ្យរស់នៅមែនចឹងបានថាញោមមើលចេញមកស្រាប់ម៉ាក់នេះអីធ្វើឯងគ្រាន់បើឯណា ទៅវត្តសុំសិលទៅសុំសិលមិនយកសិលទេមកវិញនិយាយដើមលោកនេះអន់ណាធัวប៉ុណ្ណឹងចេះសូត្របើអញបួសវិញអញរៀនឲ្យខ្លាំងលើសហ្នឹងបិលស្អីនិយាយធ្វើលយស្អីអស់ចាស្អីអ្នកម៉ូសូត្រត្រូវធ្វើឯងគ្រាន់បើជាងលោកនិយាយវាថាអីលោកអស់ហ្នឹងសុំសិលប៉ុន្តែអញឃើញរត់លេងដូចក្មេងលោកនេះអន់ចាញ់អញប៉ុន្តែអន់ស្អីឯងអក់គ្រាន់ជាងលោកស្អីសុំសិលមិនតាន់យប់ឡើងមិនតាន់ដេកអោបប្រពន្ធធ្វើឯងលយស្អីធ្វើឯងគ្រាន់បើស្អីមើលលោកមើលអត់ប្រពន្ធ15ឆ្នាំលោកមិនចំណែនយើងមួយម៉ាត់ហ៎បួសតាំងពីក្មេងមករហូតដល់ឥឡូវគិតមើលហើយមកថាលោកហ្នឹងអត់នេះលិចអត់នេះកើតអាអ្នកថាហ្នឹងបានប្រមូលឲ្យបួសឲ្យអស់ហ៎ចង់ដឹងមើលវាបួសបានប្រហែលឆ្នាំវាអីស្អប់មុខដែរដល់អញ្ចឹងពេកអាមិនមត់បានចិត្តអត់ដែរនិយាយដូចខឹងញោមប៉ុន្តែមិនមែនខឹងញោមនេះទេផ្ដាំផ្ញើនេះអ្នកមើលក្នុងនេះមើលឲ្យជួយសៀចែកគ្នាឲ្យកូនគណៈកម្មការនឹងបានដឹងតិចនឹងឲ្យអ្នកជេរលោកឲ្យបានឃើញតិចឡុងញ៉ាន់ថាតែទៅឲ្យសៀទៅជួយសៀទៅលីលោកណានិយាយជ្រះក្អែលនិយាយដើមលោកនិយាយពេញភូមិពេញស្រុកសើលោកចេះលោកមិនចុះប៉ុន្តែខ្លួនឯងវិញគ្មានគិតពិចារណាអីបន្តិចទេគាត់ណាខ្វះការពិចារណាមែនទេញាតិញោមបានថាអាត្មាចេះតែទប់ចេះតែស្កាត់ចឹងហើយវត្តអារាមមួយនឹងឯងរុងរឿងរីកចម្រើនរុងរឿងអត់បានទេដោយសារតែបញ្ហាតែអសរលោហ្នឹងលោលុយលោលាក់លោលួចលោលោលោលន់គាត់ណាតែប៉ុណ្្នឹងឯងអត់មានស្អីលើសហ្នឹងទេហើយរកសុខសប្បាយមិនឃើញទេអត់ដូចបនភូមិចឹងអាត្មានឹកឃើញមានបនមួយចំនួននៅភូមិផ្សេងរីបច្ច័យបានមកហើយធ្វើបនអញ្ចឹងសល់ប្រមាណអីប្រមាណតដើមគ្នាកាន់តដើមគ្នាកាន់ឆ្លោះគ្នាបែកបាក់គ្នាលេងធ្វើបនទល់ថ្ងៃហ្នឹងបែកបាក់សាមគ្គីគ្នាចឹងបានអាត្មាឃើញញោមសស័កសស្រាំចេះសាមគ្គីចេះស្រឡាញ់គ្នាចឹងអាត្មាត្រេកអរហើយសប្បាយចិត្តជាមួយញោមហើយសូមឲ្យសាមគ្គីគ្នានឹងដូចអណ្ដាតហើយថ្មិញឆ្នាំហ្នឹងប៉ុណ្ណឹងឆ្នាំក្រោយឲ្យលើសហ្នឹងថែមទៀតខ្ញុំនេះឲ្យសប្បាយក្នុងការធ្វើបុណ្យទាំងអស់គ្នាអាហ្នឹងបានវាល្អញោមកុំបែកប្រេះឆាកុំឲ្យអន់ជាងសត្វឃ្មុំនោះឃើញទេសត្វឃ្មុំជាសត្វដែលរិឆានមែនក៏ប៉ុន្តែសត្វនឹងឯងមិនចេះសន្សំទេអាប្រៃអាក្រក់មិនចេះសន្សំទៅប៉មតារឿងផ្អែមមកសន្សំតាពីរឿងផ្អែមហ្នឹងប៉មមកឲ្យពូនជាក្បាលទឹកជាផ្លិតបានទឹកផ្អែមឆ្ងាញ់មនុស្សហេមលហាមចង់បានអាក្បាលទឹកអាផ្លិតទឹកទៅដុតគ្នាងាប់រាប់រយក្បាលទៅដើមគ្នាហើយយើងហ្នឹងវាខ្វះអាជាតិផ្អែមហ្នឹងបានទៅដើមអាផ្អែមហ្នឹងពីខ្មុំមកផ្អែមក្នុងទីនេះគឺឲ្យយើងចេះសន្សំបុណ្យចេះរក្សាសិលចេះឲ្យទានអញ្ចឹងណាញោមណាចេះស្រឡាញ់គ្នាអញ្ចឹងសាមគ្គីគ្នាអញ្ចឹងហើយទូតតទៅរឿងបុណ្យយើងធ្វើចូលគ្នានឹងបានប្រមាណអីប្រមាណចំណាយចំណូលប្រមាណយើងបែងចែកទូតតកាត់អីសពគ្រប់បែបយ៉ាងក្នុងនឹងទៅហើយបើខ្វះខាតអីទៀតយើងរីអង្គាសគ្នាតាមក្រោយថែមទៀតទៅកុំឲ្យតែមានបញ្ហាឆ្លោះតោះតេងគ្នាពីព្រោះយើងបានធ្វើបុណ្យនេះគឺយើងសប្បាយចិត្តហើយឧទ្ទិសកុសលជូនចំពោះបុព្វការីជនដែលបានលះលោកនេះទៅកាន់លោកខាងមុខទាំងអស់គ្នាហើយការឧទ្ទិសបុណ្យថ្ងៃនេះគឺគេហៅថាសាធារណៈឧទ្ទិសៈគឺយើងឧទ្ទិសចម្រុះញោមណាមេដាបិតាឈ្មោះអីញោមឧទ្ទិសទៅមេដាបិតាញោមហ្នឹងពីព្រោះអានេះឧទ្ទិសជាសាធារណៈហើយបើបុណ្យឯកជនគេហៅថាអសាធារណៈឧទ្ទិសៈគេឧទ្ទិសហ្នឹងមិនទូទៅទេបានន័យថាគេសម្រាប់តែម៉ែឪគេជាដូនជាតាគេទេដល់ឡាបុណ្យរួមគ្នាចេះគេហៅថាសាធារណៈឧទ្ទិសៈគឺឧទ្ទិសជាសាធារណៈទូទៅទៅមកមេដាបិតាញោមឈ្មោះអីជាដូនជាតាឈ្មោះអីញោមឧទ្ទិសទៅតាមដែលចិត្តញោមនឹកឃើញអ្វីគឺញោមឧទ្ទិសជូនចំពោះគាត់ដែលបានលះលោកនេះទៅកាន់លោកខាងមុខនឹងសូមឲ្យញាតិញោមទាំងអស់ពិចារណាទាំងអស់គ្នាណាបុណ្យដំបូងទៀតមកពីបាលីធនវៈប្រែថាដំបូងថ្មីថ្មោងយើងឲ្យទានដល់ព្រះសង្ឃគឺទានដល់ប្រណិតទានដល់ប្រសើរនឹងហើយយើងមិនហ៊ានឲ្យទានដែលរបស់ណាដែលអន់របស់ណាដែលអាក្រក់នោះទេសូម្បីតែ របស់របរដែលយើងពិសាហើយក៏យើងមិនហ៊ានធ្វើទានជាមួយព្រះសង្ឃដែរអញ្ចឹងមែនទេញោមណាគឺយើងសម្រាប់សម្រាំងហើយសម្រាប់សម្រាំងហ្នឹងចេះដែរណាអាត្មាក្រំទៅចម្រើនពរប្រាប់អញ្ចឹងយើងធ្វើអីត្រូវផ្ចិតផ្ចង់បន្តិចអាណាមួយយ៉ាងនាំមកនៅសេចក្តីសុខណាដូចជាញោមខ្លះហ្នឹងពិសាមលូហូបមលូអីចឹងរៀបចំបាយម្ហូបម្អែមអីហ្នឹងគឺកាច់ជ័យកាច់អីកាត់មកមកកោកាត់អីហ្នឹងយកស្បោមពាក់ដៃណាគេអាណាម័យបន្តិចពីព្រោះយើងហ្នឹងកាកស្លាវាមិនសូវបាត់ពីមាត់ទេប៉ុន្តែនេះទេណានិយាយនោះទេមិនថានេះទេណាចឹងធ្វើស្អីនោះឲ្យចេះប្រុងប្រយ័ត្នផងកុំអារបៀបរៀបផ្អែមរៀបផ្អែមចតុលឆ្នាំប៉ោងស្ទីបនោះនេះហើយស្លាមលោកតាពាខ្ញាច់មើលតែហៀបន្តិចមេដៃគូវោហើយតាំងយកមួយឆ្លីមួយសពុតហើយតាំងចាត់មកកោដាក់ហើយចំបាច់ខ្លាំងទៀតនំហ្នឹងចំបាច់ដាក់អានេះមួយដាក់អានោះមួយហើយមើលស្នាមមេដៃនៅនំមកោឲ្យច្បាស់ចេះហើយដល់លោកនិយាយលោកថាអីលោកនេះមកដាច់មកហ្មងគេប្រកេនអីចេះឆាន់ថងញោមឯងបើថាចូលហាងកន្លែងណាឃើញគេធ្វើមិនស្អាតនិយាយដើមគេលោកគ្នាគេចោះត្រង់លោកមិនមកទេណាប្រាប់ឲ្យហើយទៅមកទេណាប្រាប់ឲ្យរៀងណាហើយដូចប្រកេនអីចឹងកុំកាន់ចានមាត់ចានកុំកាន់មាត់ចានចង់កាន់ដៃពីរយើងត្រួពីចំហៀងទៅហើយឯងខ្វះកន្លែងកាន់លូកពីមាត់ចានលិចមេដៃផ្លឹបហើយធ្វើដូចលោកគ្មានភ្នែកមើលចឹងហើយកញ្ចក់ដៃតាខ្លះហ្នឹងនិយាយខ្លះលោកខ្មៅភ្លីហើយលិចផ្លុកនៅហ្នឹងនិយាយបើនោះអត់មានញិនអីបន្តិចទេណាហើយដល់លោកនិយាយលោកថាលោកស្អីចេះជើប្រកាន់អីចេះយកអូចេះតែប្រកេនអីចឹងអាត្មាឃើញឆ្អែតប្រមាណដងមិនទៅខ្ពើមអីទេគ្រាន់តែលេបបញ្ចូលហើយមេដៃមិនអសខ្ចីដូចក្រមុំស្អីមេដៃឲ្យខ្មៅភ្លីហើយអាកញ្ចក់នោះវែងទៀតមេដៃនោះប៉ុន្តែថ្ងៃមួយកូនអសនហើយដឹងនឹកវាហេវបើមិនឆាន់វាងាប់ហើយថ្ងៃសិលសម្លមជូរមានតែមួយចានសម្លមជូរសាច់មាន់ទៀតដល់ពេលតាហ្នឹងគាត់រៀងអាយុ8ទៅ82តាហ្នឹងមេដៃគាត់កញ្ចក់វែងហើយខ្មៅភ្លីគាត់តាឡើងប្រកេនលោកចង្ហាន់ថ្ងៃត្រង់ប្រកេនមួយអង្គមួយចានមួយអង្គមួយចានមានមួយអង្គពីរណាមួយអង្គតែមួយចានសម្លតានឹងគាត់កាន់អ្ហ្មិចមើលគាត់លូកផ្លប់គាត់មកមេដៃត្រឹមថ្នាំងលើប្រកេនអាត្មាបដ ாய் អាត្មានឹងអូសចិត្តឲ្យអញដឹងអ្ហ្មិចឲ្យវិញដឹងលេបអ្ហ្មិចអាម៉ាទេនេះនិយាយតាមត្រង់ខ្ញុំអត់និយាយលាក់ទេដល់ពេលអញ្ចឹងទៅចេះគិតពិចារណាថាអេមេដៃគាត់មិញលិចខាងជើងឯងសម្លមួយចានតែមេដៃមិញលិចខាងជើងឯងអាខាងបងដូចអត់លិចទេអញ្ចឹងយើងឆានអាខាងបោកឆានអាខាងបោកអស់មួយចានទៅញោមយើងឆានអាម្ខាងហ្នឹងគាត់លូកដល់ម្ខាងជើងអាខាងបោកមានលូកហ្នឹងអញ្ចឹងយើងឆានអាខាងបោកឆ្អែតមួយថ្ងៃទៅប៉ុន្តែហួសចិត្តហ្មងញោមគាត់នេះនិយាយឲ្យស្មោះត្រង់អញ្ចឹងហ្មងកុំឲ្យលាក់លៀមអីទៀតហើយប្រុងប្រយ័ត្នបន្តិចណាញោមណារៀនសម្អាតរៀនឲ្យស្អាតអញ្ចឹងទៅហើយយាយនេះមកទៀតហើយលោកទេសចប់ហើយនឹងមកស្អីទៀតទេតាំងពីយូរព្រមមកទេអត់ថាម៉ោង2បើម្ចាស់ប៉ុនថាឲ្យទេឥឡូវទេឥឡូវអីណានៅភូមិលោកនៅភូមិលោកយើងនៅខាងលិចខាងជើងភ្នំសំឡុងហ្នឹងហ្នឹងហើយដែលឆ្នាំទៅមកទេសនៅភូមិលោកហ្នឹងហើយភូមិលោកនៅខាងជើងភ្នំសន្លង់ហ្នឹងហើយឥឡូវប៉ុណ្ណេះយាយសំរុំតាមពេលវេលាសូមអនុមោទនាហើយទេសមិនទៀតញោម1ម៉ោងហើយនេះយាយទៅមកបើដឹងតែគេមកហើយមិនរត់មកទេនៅធំថែងនៅហ្នឹងអាត្មានៅក៏ស្មានតែទេសម៉ោង2ដែរដល់ញោមចាស់ប៉ុនគាត់ខលថាដេចគុណសូត្រប៉ុនចប់អស់ហើយម៉ោង2:10ជាងបន្តិចអេរត់តែបញ្ញាប់ដែរញោម ចឹងក៏ហើយទៅឥឡូវចេះមកចុងក្រោយគេមិនបានស្ដាប់ធម៌វែងឆ្ងាយចាំប្រមូលហ្មងហ្នឹងឥឡូវសូមប្រមូលបុណ្យកុសលឲ្យកើតអំពីធម្មទាននៅក្នុងពេលវេលាថ្ងៃរៀងអាសៀលបន្តិចនេះហ្នឹងអាសៀលមិនបន្តិចសូមលើកឡើងបុណ្យកុសលប្រគេនលោកម្ចាស់គ្រប់ព្រះអង្គតាមដានព្រះសម្ដាប់តាមเพจឡុងចន្ទថានេះតាមដានស្ដាប់តាមរលកស្ថានីយ៍វិទ្យុជាដើមសូមជូនបុណ្យញាតិញោមស្រីប្រុសទាំងអស់គ្រប់គ្នានៅក្នុងរោងបញ្ញកម្មនេះសូមទទួលបានចំណែកបុណ្យស្មើគ្នាសូមអនុមោទនាការចូលរួមសម្ដែងសន្មតថាចប់ប៉ុណ្ណេះអេវ៉ាំងសាធុព្រះគុណចាំងខ្លាំងស្លៀក ដូច ថ្នាខ្ញុំសូមខមាទោសអ្នកទាំងឡាយក្រែងឆ្គងដោយកាយនឹងវាចាក្រែងមានក្រោធគ្រៀតក្នុងចិត្តដាសូមសាធុការចប់ប៉ុណ្ណា។